ំលេងសង្គមស៊ីវិលសំលេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំលេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមទៅឬមិនទៅហេទៅឬមិនទៅទៅធ្វើអីវាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងកម្មវិធីនេះរៀបចំឡើងក្នុងគោលបំណងជំរុញយុវជនឲ្យចូលរួមក្នុងវិស័យនយោបាយជាពិសេសក្នុងដំណើរការបោះឆ្នោតប្រសិនបើយុវជនយុវនារីមានចំណាប់អារម្មណ៍ក្នុងកម្មវិធីសូមចូលរួមជាមួយកម្មវិធីយើងរៀងរាល់ព្រឹកថ្ងៃសៅរ៍ចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីទៅឬមិនទៅនឹងពិភាក្សាប្រធានបទយុទ្ធនាការដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាតើយើងគួរធ្វើយ៉ាងណាដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាបើលោកអ្នកមានជាសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ0165443998 0124334337និង0157241ចា៎នឹងខ្ញុំដាវីនបានវិលមកក្នុងបន្ទប់ផ្សាយសារជាថ្មីនៅថ្ងៃសៅរ៍នេះតែម្ដងចា៎កម្មវិធីទៅឬមិនទៅបានពំនាំប្រធានបទមួយដែលនឹងជជែកអំពីយុទ្ធនាការដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាចា៎នឹងខ្ញុំដាវីនក៏សូមលំអរកាយគោរពជំរាបសួរទៅដល់បងប្អូនប្រិមត្តទាំងអស់ជាពិសេសបងប្អូនប្រិមត្តដែលកំពុងតែតាមដានទស្សនាតាមរយៈគេហទំព័រ Facebook Conference របស់យើងចា៎ហើយបងប្អូនប្រិមត្តផ្សេងទៀតដូចជាបងប្អូនប្រិមត្តដែលកំពុងតែតាមដានស្ដាប់តាមរយៈវិទ្យុសម្បុកឃុំ FM 105ផងដែរចា៎បងប្អូនប្រិមត្តថាតើបងប្អូនអាចចូលរួមសង្គ្រោះឆ្នេរសមុទ្រកម្ពុជាយ៉ាងដូចម្ដេចបងប្អូនក៏អាចចូលរួមជាសំណួរជាមតិយោបល់ឬក៏បងប្អូនដែលកំពុងតែតាមដានស្ដាប់នឹងអាចលើកឡើងជាកង្វល់របស់បងប្អូននៅក្នុងកម្មវិធីយើងផងដែរចា៎បងប្អូនក៏អាចលើកជាសំណួរជាមតិយោបល់ណាតាមរយៈ comment នៅក្នុង Facebook page Confrel របស់យើងឬក៏បងប្អូនប្រិមិត្តដែលកំពុងតែតាមដានស្ដាប់បងប្អូនអាចចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែផងដែរចា៎ចា៎មានទូរស័ព្ទ3ប្រព័ន្ធដែលបងប្អូនអាចចូលរួមគឺ012 433 437 015 724 171និង016 544 398ចា៎នៅប្រព័ន្ធទូរស័ព្ទនេះខ្ញុំនឹងទទួលនៅបងប្អូនប្រិមិត្តចូលរួមនៅពាក់កណ្ដាលកម្មវិធីតែម្ដងចា៎បងប្អូនប្រិមិត្តដែលកំពុងតែតាមដានទស្សនានឹងក៏អាច comment ជាបណ្ដាបណ្ដាហើយនៅពាក់កណ្ដាលកម្មវិធីនេះខ្ញុំនឹងអានជូននៅរាល់មតិយោបល់របស់បងប្អូន
នៅរមតិយោបល់ណាដែលចំនឹងប្រធានបទរបស់យើងហើយជាពិសេសនោះរមតិយោបល់ដែលមិនប៉ះពាល់ដល់បុគ្គលណាម្នាក់ស្ថាប័នណាមួយជាពិសេសនោះគឺអង្គព្រះមហាក្សត្រផងដែរចា៎នឹងខ្ញុំសូមជម្រាបជូនម្ដងទៀតថាថ្ងៃនេះយើងជជែកអំពីយុទ្ធនាការដើម្បីសង្គ្រោះឆ្នេរសមុទ្រថាតើឆ្នេរសមុទ្រប្រទេសកម្ពុជាកំពុងតែមានបញ្ហាអ្វីកើតឡើងហើយអ្នកដែលនៅជិតឆ្នេរសមុទ្រនឹងគាត់រងផលប៉ះពាល់អ្វីខ្លះឬថាតើយើងអាចចូលរួមសង្គ្រោះឆ្នេរសមុទ្រដោយរបៀបណានោះបងប្អូនអាចចូលរួមជាសំណួរជាមតិយោបល់ដែលមានវាគ្មិន3រូបនៅក្នុងបន្ទប់ផ្សាយផងដែរនៅក្នុងការបកស្រាយនៅកម្មវិធីថ្ងៃនេះផងដែរចាមានចាមានព្រះដេជគុណកើតសារាយលោកបងគឺជាព្រះសង្ឃមកពីខាងចលនាមេដាធម្មជាតិហើយមួយរូបទៀតនោះគឺព្រះដេជគុណពកខើយព្រះអង្គគឺជាព្រះសង្ឃដែលមុនមកពីចលនាមេដាធម្មជាតិផងដែរដែលឡែកមួយទៀតនោះគឺកញ្ញាឡុងគន្ធាកញ្ញាគឺជាយុវនារីវ័យក្មេងផងដែរមកពីចលនាមេដាធម្មជាតិផងដែរបងប្អូនប្រិមិត្តក៏អាចចង់ដឹងបន្ថែមទៀតតកតងទៅនឹងចលនាមេដាធម្មជាតិនឹងមានចលនាអ្វីដើម្បីឲ្យដើម្បីជួយសង្គ្រោះឆ្នេរសមុទ្រកម្ពុជាយ៉ាងណានោះបងប្អូនអាចចូលរួមជាសំណួរមតិយោបល់សួរទៅដល់វាគ្មិននៅក្នុងបន្ទប់ផ្សាយផងដែរចា៎ចា៎និងខ្ញុំសូមវល់មកក្នុងបន្ទប់ផ្សាយវិញហើយសូមជម្រាបសួរទៅដល់វាគ្មិនក៏ដូចជាសូមក្រាបថ្វាយបង្គំដល់គុណម្ចាស់ទាំងពីរព្រះអង្គចា៎ហើយសូមជម្រាបសួរកញ្ញាចា៎ចា៎បងប្អូនប្រិមិត្តនាងខ្ញុំសូមចាប់ផ្ដើមនៅសំណួរតែម្ដងចាជាដំបងនាងខ្ញុំសូមផ្ដល់អតិភិបទៅកញ្ញាមុនណាចាពីព្រោះគាត់ជាកញ្ញាហើយជានារីវ័យក្មេងផងហើយជាសកម្មជននាងខ្ញុំឃើញថាសកម្មមែនតើចានាងខ្ញុំចង់ដឹងពីកញ្ញាវិញសូមកញ្ញាបង្ហាញចំណាប់អារម្មណ៍ចំពោះឆ្នេរសមុទ្រនៅកម្ពុជាចាសូមបង្ហាញចំណាប់អារម្មណ៍ខ្លះៗនៅឆ្នេរសមុទ្រកម្ពុជានាពេលបច្ចុប្បន្ននេះចាសូមអញ្ជើញចាអរគុណច្រើនបងហើយជាដំបូងនេះខ្ញុំក៏សូមគោរពបងប្អូនទាំងអស់គ្នាផងដែរហើយខ្ញុំនេះខ្ញុំសូមបង្ហាញពីចំណាប់អារម្មណ៍តកតងទៅនឹងតំបន់ឆ្នេរសមុទ្រកម្ពុជានៅពេលបច្ចុប្បន្នដែរចាដែលយើងឃើញថាឆ្នេរសមុទ្រនៅពេលបច្ចុប្បន្ននោះវាមានលក្ខណៈចាប់ផ្ដើមមានស្ងាត់ជាងមុនអត់ដូចកាលពីមុនទេបើយើងក្រឡេកទៅមើលកាលពីឆ្នាំ2016អីពេលដែលយើងទៅនៅតាមតំបន់ស្មតឆ្នេរសមុទ្រហ្នឹងមានភ្ញៀវទេសចរច្រើនទៅទស្សនាទៅលេងកំសាន្តប៉ុន្តែបច្ចុប្បន្នចា៎ពេលដែលយើងទៅគឺមានលក្ខណៈស្ងាត់ពុំសូវឃើញមានចំនួនភ្ញៀវទេសចរទេចា៎ហើយមួយទៀតឆ្នេរសមុទ្រដែលធ្លាប់តែស្រស់ស្អាតហ្នឹងចាប់ដើមពេលដែលយើងទៅដល់គឺមានឃើញមានសំរាមអីនៅតាមឆ្នេរហ្នឹងហើយចា៎ហើយមួយទៀតគឺការសាងសង់អាគារធំៗដែលរំលោភទៅលើដីឆ្នេរចា៎ធ្វើឲ្យខូចសោភ័ណភាពឆ្នេរដែលយើងមើលទៅឃើញតែអាគារឃើញតែអីវាមិនមានលក្ខណៈស្រស់ស្អាតដូចកាលពីមុនមុនពេលដែលមានលំហវិនិយោគចិនចូលមកចា៎ចា៎អរគុណច្រើនគន្ធាដែលបានបង្ហាញចំណាប់អារម្មណ៍ខ្លះខ្លះក៏ដូចជាត្រួសតកតងទៅនឹងឆ្នេរសមុទ្រនៅកម្ពុជាដោយឡែកនេះខ្ញុំចង់ដឹងពីខាងលោកបងប៉ុកខើយវិញថាតើលោកបងមានអ្វីចង់បន្ថែមចំពោះតកតងទៅនឹងចំណាប់អារម្មណ៍ព្រោះឃើញថាកញ្ញាគន្ធាគាត់បានលើកឡើងច្រើនហើយប៉ុន្តែថាតើលោកបងមានអ្វីចង់បន្ថែមទៀតដែរទេចា៎ជាដំបូងសូមម៉ាស្ការលំចាស់កោសរាយណាសាធុហើយនឹងចម្រើនពរដល់បងបងកណារាប់សម្រួលគន្ធាហើយនឹងទិសដីរអានចំពោះជនរួមជាតិគ្រប់គ្នាដែលបានមើលតាម LINE ឬក៏តាមស្ដាប់តាមសំឡេងជុក
របស់ Camfrel ជាទូទៅយើងមើលឃើញថានៅប្រទេសកម្ពុជាបើគិតអំពីបណ្ដាទេសចរវាមានច្រើនកណាហើយនៅក្នុងឆ្នេរសមុទ្រនៅតាមនៅក្នុងប្រទេសកម្ពុជាក៏ជាចំណែកមួយដែលអាចទាញប្រជាប្រិយភាពខ្លាំងមែនទែនសម្រាប់ប្រទេសខ្មែរយើងហើយបើសិនបើយើងញាក់ញាក់បាត់ខ្វល់ខ្វាយអត់យកចិត្តទុកដាក់ទៅលើឆ្នេរទេវាជាចំណែកមួយដែលអាចធ្វើឲ្យបាត់បង់ផ្នែកសេដ្ឋកិច្ចមួយដែរអញ្ចឹងយើងមើលឃើញបើយោងទៅតាមខ្ញុំកណាត់អាត្មាធ្លាប់ចុះទៅកាន់កោះរងសលឹមកណានៅពេលដែលយើងចាប់ដើមចុះទៅមើលឃើញពីសម្រស់ធម្មជាតិគឺល្អមែនទែនកណាប៉ុន្តែយើងគិតថាថាតើយើងក្នុងនាមយើងជាកូនជាជាអ្នកទទួលខុសត្រូវក្នុងនាមយើងជាជាម្ចាស់យើងគួរទៅថែរក្សាបែបមិនតាមពិតថ្មីត្បិតតែយើងមើលឃើញថាកំណើនអ្នកអ្នកមកទស្សនាមានការធ្លាក់ចុះក៏ពិតប៉ុន្តែសម្រាប់ធម្មជាតិរបស់យើងនៅតែល្អហើយយើងគួរតែរក្សាឲ្យបានតែល្អហើយយើងមើលឃើញថាមិនមែនដាក់បន្ទុកទៅលើផ្នែកណាមួយយើងមើលឃើញថាបើគិតពីបែបពួកអឺរ៉ុបមកលេងឆ្នេរហ្នឹងគេស្រឡាញ់សមត្ថធម្មជាតិមែនទេកណែសំបីតែអាត្មាមើលឃើញអាត្មាញែកពីតើតន់តនឹងកោះរងសលឹមផ្នែកមួយខាងគឺពួកផ្នែកខាងអឺរ៉ុបអ្នកជួលអ្នកធ្វើរីសតធ្វើអីទេផ្នែកមួយខាងផ្នែកខាងមានការសំណូមមានតាមប្រដឹងមានពួកចិនមួយទេយើងមើលឃើញពីរបៀបនៃការគ្រប់គ្រងរវាងពីរហ្នឹងគឺខុសគ្នាខ្លាំងមែនទេបើគិតទៅផ្នែកខាងអឺរ៉ុបគឺគាត់តែយើងចូលទៅមើលឃើញសម្រស់ស្អាតខ្លាំងមែនទេតែនឹងឲ្យតែជាចំណែកមួយក្នុងនាមយើងជាម្ចាស់ប្រទេសជាម្ចាស់យើងចាស់ដែរនឹងយើងគួរតែរៀនបញ្ចេញមតិហើយយើងគួរតែរក្សាដើម្បីជាចំណែកមួយក្នុងការស្ដារផ្នែកខាងសេដ្ឋកិច្ចរបស់យើងកាន់តែល្អឡើងវិញកណាកណាអរគុណបងហើយកណាចង់ដឹងពីខាងគុណម្ចាស់ការស្រ័យវិញថាតើមានដំណើរដើមតងយ៉ាងម៉េចតកតងទៅនឹងការទៀនទីឲ្យមានការរុះរើកាស៊ីណូចិនទីងដោយសារថាថ្មីថ្មីហ្នឹងកណាក៏បានលើតទៅនឹងបញ្ហាទាំងអស់ហ្នឹងដែរហើយកណាសូមឲ្យលោកបងជួយរៀបរាប់ខ្លះខ្លះតទៅទៅនឹងហេតុអីបានជាមានការទៀមទីឲ្យមានការរឹះរើនៅកាស៊ីណូចិនទីងនេះចា៎ពូអរគុណច្រើនអរគុណខាងទីកាលនេះជាធំសូមមកស្ការលោកបងហើយច្រើនពូកន្ធាហើយនឹងសូមធ្វើសេចក្តីរាប់អានចំពោះជនរួមជាតិយើងទាំងអស់គ្នាផងដែរតកតងនឹងដំណើរដើមតងដែលធ្វើជំរុញដល់ទឹកចិត្តរបស់ប្រសងហើយនឹងយុវជនរបស់ពួកយើងក្នុងការដើរទៅរកចំណុចមួយដើម្បីជំរុញដល់អភិបាលខេត្តឬគម្ត្រីពាក់ព័ន្ធឲ្យមានការរុះរើនៅក្រុមហ៊ុនជើងទីញឬក៏ជាក្រុមហ៊ុនរបស់ចិនហ្នឹងគ្នាបាទដោយសារតែយើងមានចំណុច2ដែលយើងទាញមកជាហេតុទី1វាជាហេតុនាំឲ្យមានផលប៉ះពាល់ដែលយើងមើលឃើញថាការកសាងសំណងនោះវាប៉ះពាល់ដល់សម្បត្តិសាធារណៈដែលវាជាទឹកតាំងមួយបញ្ជាក់ពីសំណងអនាធិបតេយ្យបើយើងនៅតែអនុញ្ញាតឲ្យសំណងអធិបតេយ្យកសាងជាអនាធិបតេយ្យពីមួយទៅមួយពីអ្នកវិនិយោគតនផ្សេងឬក៏ក្រុមអ្នកធ្វើផ្សេងគាត់នៅតែបានចិត្តអញ្ចឹងហើយរហូតដល់គេមើលងាយថាស្រុកខ្មែរមិនបាច់ភ័យទេធ្វើអីក៏បានដែរតែនាមមានតែច្បាប់ប៉ុន្តែគ្មានទម្លាប់ទេតែអញ្ចឹងទៅអានឹងជាទឹកតាំងមួយដែលយើងចង់ធ្វើវាហើយណាមួយយើងចង់បញ្ជាក់ឬក៏បញ្ចេញឆន្ទៈរបស់ប្រជាសង្ឃយុវជនទាំងអស់គ្នាឲ្យប្រជាពលរដ្ឋយើងនឹងមើលឃើញថាបើពួកយើងមិនធ្វើគ្មានណាធ្វើទេអានឹងជាផលប៉ះពាល់មួយហើយចំណុចទី2គឺតកតងនឹងបរិស្ថានរបស់យើង
ដោយសារយើងមើលឃើញថាវាប៉ះពាល់ដល់បរិស្ថានយើងជាខ្លាំងដោយសារតែឆ្នេរសមុទ្រហ្នឹងហើយយើងដឹងហើយថាមនុស្សបន្តពីហូបបាយឆ្អែតគឺត្រូវផឹកទឹកណាប៉ុន្តែបន្តពីផឹកទឹកហូបបាយឆ្អែតហើយមានលុយចាយហើយត្រូវធ្វើអីទៀតអញ្ចឹងមនុស្សគឺចាប់ផ្ដើមឲ្យចំណីមាត់ឲ្យចំណីភ្នែកចំណីតិចអញ្ចឹងចំណីភ្នែកគឺអីគឺទស្សនីយភាពស្អាតស្អាតរូបភាពស្អាតស្អាតដូច្នេះយើងចង់បានកន្លែងហ្នឹងដែលជាទឹកតាំងជីវពីងការមានការបំពល់ដោយបឋានាមួយអំពីក្រុមហ៊ុនចិនទាំងអស់ហ្នឹងហើយដែលជាទឹកតាំងសម្រាប់ជំរុញពួកយើងឲ្យមានទឹកចិត្តនៅក្នុងការចូលរួមនៅក្នុងការជំរុញដល់មន្ត្រីពាក់ព័ន្ធឲ្យមានការសើរើលើរឿងហ្នឹងកណាអបអរគុណព្រះអង្គកណាចង់ចានៅពេលនេះនឹងខ្ញុំចង់ដឹងពីខាងកញ្ញាគុណធាវិញថាតើកញ្ញាមានអ្វីចង់បន្ថែមទេតើតោងតនឹងដំណើរដើមតោងនៃការទៀមទីឲ្យមានមានរុះមានការរឹករើនៅកាស៊ីណូជីងពីងហ្នឹងចាចាបងអរគុណចំពោះខ្ញុំក៏នឹងចង់បន្ថែមបន្តិចទេដោយសារតែដំបូងឡើយហ្នឹងគឺក្រុមចលនាវិតាធម្មជាតិពួកយើងបានធ្វើវីដេអូកន្លងមកតាក់ទងទៅនឹងជីងទីហ្នឹងច្រើនដែរហើយពីដំបូងឡើយគឺយើងធ្វើវីដេអូតាក់ទងទៅនឹងការបង្ហូរទឹកកខ្វក់ចូលទៅក្នុងសមុទ្របន្តមកបន្ទាប់ពីមានការចេញនៅវីដេអូនេះហើយអាញាធររដ្ឋខាងរដ្ឋបាលខេត្តកសិណូក៏បានចេញសេចក្តីប្រកាសមួយទៀតតាក់ទងទៅនឹងកាស៊ីណូហ្នឹងឲ្យបិទកាស៊ីណូហ្នឹងដោយសារតែរកឃើញថាកាស៊ីណូហ្នឹងបានបង្ហូរទឹកកខ្វក់ចូលទៅក្នុងសមុទ្រដាក់ផែដាក់ម៉ាស៊ីនទៅលើផែបង្ហូរប្រេងចូលទៅក្នុងសមុទ្រមួយទៀតហ្នឹងគឺកាស៊ីណូហ្នឹងគឺជាអាជីវកម្មដែលមិនគោរពច្បាប់មានការប្រើប្រាស់អាជ្ញាប័ណ្ណលបែងអនផ្នល់អនឡាញហួសសុពលភាពហើយមួយទៀតគឺរកឃើញថាកាស៊ីណូហ្នឹងគឺបានសាងសង់រំលោភដីឆ្នេរសាធារណៈចា៎ហើយខាងរដ្ឋបាលខេត្តបរសេនោះបានពេលហ្នឹងយើងប្រកាសឲ្យបិទហើយប៉ុន្តែគឺអត់បិទទេយើងរត់នៅតែរកឃើញថាកាស៊ីណូហ្នឹងបានលួចបើកលួចលាក់បន្តមកខាងក្រុមមេដាធម្មជាតិរបស់យើងបានចេញវីដេអូមួយទៀតគឺចា៎នៅខែ4ចា៎អសុំទោសនៅខែ5បន្តមកខាងរដ្ឋបាលខេត្តបរសេនោះក៏បានបិទកាស៊ីណូហ្នឹងជាស្ថាពរហើយបានសន្យាថានឹងរុះរើកាស៊ីណូហ្នឹងប៉ុន្តែរហូតមកដល់ពេលនេះហើយនៅតែមិនទាន់ឃើញមានការរុះរើកាស៊ីណូហ្នឹងទេចា៎ហើយពេលដែលយើងទៅដល់កាស៊ីណូហ្នឹងយើងឃើញថាកាស៊ីណូហ្នឹងបានបិទប៉ុន្តែសម្ភារៈដែលនៅក្នុងហ្នឹងទាំងអស់គឺអត់មានយកចេញទៅណាទេគឺរក្សានៅស្ថានភាពដើមដែលធ្វើឲ្យពួកយើងដែលជាយុវជនសាលាបឋមជាយុវជនចលនាមេដាធម្មជាតិនឹងមានការព្រួយបារម្ភថាកាស៊ីណូនេះនឹងអាចបើកនៅថ្ងៃណាមួយទៀតចាចាអញ្ចឹងចានេះជាមូលហេតុដែលនាំឲ្យមានការទៀមទាចង់ឲ្យមានការរុះរើនៅកាស៊ីណូនេះតែម្ដងដោយសារតែកាស៊ីណូនឹងគាត់សង់លើដីឆ្នេរហើយកាស៊ីណូនឹងបង្ហូរលូទឹកស្អុយចូលក្នុងសមុទ្រធ្វើឲ្យប៉ះពាល់ទាំងក្លិនទាំងសម្រាប់ធម្មជាតិរបស់យើងផងដែរចាមួយវិញទៀតនេះខ្ញុំចង់ដឹងបន្ថែមទៀតតកតងទៅនឹងការចូលរួមរបស់ចលនាមេដាធម្មជាតិនឹងថាតើចូលរួមយ៉ាងដូចម្តេចក្នុងការដោះស្រាយបញ្ហាទាំងនឹងដែរកន្លងមកនឹងចាចាកន្លងមកពួកយើងបានធ្វើមានជាការធ្វើវីដេអូដើម្បីនិយាយអំពីការបង្ហូរទឹកកខ្វក់របស់កាស៊ីណូនោះចូលទៅក្នុងសមុទ្រចាមានបន្ទាប់ពីធ្វើវីដេអូហើយរដ្ឋបាលខេត្តបានប្រកាសឲ្យបិទតែកាស៊ីណូនឹងនៅតែបើកលួចលាក់យើងមានធ្វើវីដេអូមួយទៀតដើម្បីលាតត្បាងការពិតថាកាស៊ីណូនឹងមិនទាន់បានបិទទេដើម្បីឲ្យអាជ្ញាធរគាត់បានដឹងបន្ទាប់មកទៀត
យើងមានការទៅដាក់លិខិតស្នើសុំឲ្យពេលដែលយើងដឹងថាកាស៊ីណូនឹងមិនទាន់មានការរុះរើទេយើងមានការព្រួយបារម្ភយើងក៏ទៅដាក់លិខិតស្នើសុំឲ្យរដ្ឋបាលខេត្តសៃនុជាពិសេសឯកឧត្តមគួរចម្រើនជាអភិបាលខេត្តថ្មីហ្នឹងឲ្យគាត់រុះរើសំណងអាគារកាស៊ីណូជីងទីងហ្នឹងចា៎ចា៎អរគុណច្រើននាងខ្ញុំចង់ដឹងពីខាងគុណម្ចាស់កាត់ស្រ័យសាជាថ្មីដោយសារតតាមព័ត៌មានដែលនឹងខ្ញុំទទួលបានដែរថាចលនាមេដាធម្មជាតិក្រុងនឹងរៀបចំដំណើរធម្មយាត្រាពីភ្នំពេញទៅក្រុងព្រះសីហនុហើយទៅខេត្តព្រះសីហនុហើយនឹងខ្ញុំចង់ដឹងថាតើដំណើរធម្មយាត្រានេះនឹងមានអ្នកចូលរួមប៉ុន្មានអ្នកហើយអ្នកណាខ្លះអ្នកណាខ្លះដែលគាត់អាចចូលរួមបានហើយមានគោបំណងអ្វីនៅក្នុងការធ្វើដំណើរជាធម្មយាត្រានេះផងដែរចា៎គណៈអរគុណច្រើនតើតោងនឹងដំណើរធម្មយាត្រាដែលយើងដាក់គោដៅដើរពីទីក្រុងភ្នំពេញទៅដល់ទីក្រុងសៀមរាបគណៈនេះយើងមានការចូលរួមពីប្រសងហើយយើងមិនតាន់សម្រាប់ស្ថិតិឲ្យវាមកឈុតច្បាស់លាស់ឲ្យ 100% ទេប៉ុន្តែជាស្ដែងគឺយើងមានប្រសង5អង្គហើយនឹងយុវជនយើង4 5នាក់ហើយគណៈហើយតកតងនឹងរឿងហេតុដែលជំរុញឲ្យយើងឆ្លងកាត់ការពិបាកហើយនឹងដើរគឺយើងដឹងហើយថាដើរសម័យឥឡូវបើដើរនឹងសម័យ60ឆ្នាំមុនខុសគ្នាណាគណៈបាទយើងគិតថា30ឆ្នាំមុនចុះ30ឆ្នាំមុនវាមិនទាន់មានផ្លូវកស៊ូអី60ឆ្នាំមុនចាស់វាមិនទាន់មានផ្លូវកស៊ូវាមានតំបន់ព្រៃដូច្នេះការដើរទៅជន់ស្លឹកឈើមានមលប់ឈើអញ្ចឹងការដើរស្រួលទេប៉ុន្តែបើសម័យបច្ចុប្បន្នផ្លូវកស៊ូអាកាសធាតុប្រែប្រួលកម្ដៅខ្លាំងអញ្ចឹងការដើរគឺជួបនឹងហានិភ័យច្រើនទាក់ទងនឹងសុខភាពហើយទាក់ទងអីប៉ុន្តែវាជាទឹកតាំងដែលជំរុញទឹកចិត្តឲ្យពួកយើងដើរហ្នឹងគឺយើងចង់ធ្វើជាសារផ្ញើទៅកាន់មន្ត្រីពាក់ព័ន្ធទាំងអស់សូមឲ្យយកចិត្តទុកដាក់ក្នុងការអភិរក្សរក្សានៅតំបន់ឆ្នេរសមុទ្ររបស់យើងគណៈពួកយើងនៅតែគិតថាវាជាក្របពេចសម្រាប់ពួកយើងគណៈជារបស់ដែលមានតម្លៃដូច្នេះអាទឹកចិត្តហ្នឹងហើយដែលជំរុញឲ្យពួកយើងធ្វើនៅរឿងហ្នឹងគណៈគណៈចង់ដឹងពីខាងលោកបងពកខើយវិញគណៈចង់ដឹងថាតើមានអ្នកចូលរួមប៉ុន្មានអ្នកនៅក្នុងធម្មយាត្រាគណៈចង់ដឹងថាតើអ្នកណាខ្លះអាចចូលរួមបានឥឡូវឧទាហរណ៍ថាប្រិមិត្តដែលគាត់កំពុងតែតាមដានស្ដាប់នឹងគាត់ចាប់អារម្មណ៍នៅក្នុងការចង់ចូលរួមដំណើរជាមួយព្រះអង្គដែរក្នុងការធ្វើដំណើរពីភ្នំពេញទៅក្រុងព្រះសីហនុនឹងថាតើធ្វើដំណើរនឹងប្រហែលជារយៈពេលប្រហែលថ្ងៃហើយថាតើបើសិនជាបងប្អូនប្រិមិត្តដែលគាត់ចាប់អារម្មណ៍នឹងគាត់ចង់ចូលរួមដែរតើគាត់គួរតែតាក់ទងតាមរបៀបណាហើយគាត់ចូលរួមបានដែរឬក៏អត់ចា៎អរគុណច្រើនមែនតើតើយើងគោលដៅរបស់យើងយើងចង់បានច្រើនក៏កាន់តែល្អគាត់ថាតើយើងចូលនឹងគឺយើងចង់បានភាពច្បាស់លាស់គណៈច្បាស់លាស់ហើយយើងមានការបដិញ្ញាចិត្តធ្វើបាត់តើយើងគិតថាធ្វើដំណើរផ្លូវឆ្ងាយក៏ប៉ិតក៏ប៉ុន្តែយើងចង់មើលឆន្ទៈពិតប្រាកដគណៈចង់បានឆន្ទៈប្រកបយើងបើចិត្តគំនិតទទួលគណៈទទួលយកក៏ប៉ុន្តែយើងចង់ដឹងថាក្នុងការដើររបស់យើងយើងអត់ចង់មើលឃើញថាដើរដើម្បីខ្លាចការគេបសង្កត់ឬការក្នុងក្តីពីខ្លាចគណៈព្រោះយើងចង់មើលឃើញថាយុវជនដែលគាត់ដើរនឹងគឺគាត់ជាអ្នកដែលមានចក្ខុវិស័យក្នុងការឆ្លងធម្មជាតិប្រកបឆ្លងបរិស្ថានហើយយើងអ្វីដែលយើងជំរុញគឺយើងចង់បានខាងប្រសងខាងស្ត្រីអីចឹងចូលរួមច្រើនគណៈអានឹងហើយដែលជាកត្តាមួយដែលយើងចង់
ខ្ញាល់សារទៅកាន់អ្នកពាក់ព័ន្ធឲ្យមើលឃើញថាសំបីតយុវជនក៏មានការឈឺឆ្អាលទៅនឹងសម្បត្តិធម្មជាតិដែរព្រោះជាទូទៅយើងមើលឃើញដោយខ្ញុំបានថ្មាធ្លាប់ធ្វើកិច្ចការងារជុំយុវជនមួយចំនួនជាទូទៅភាគច្រើនយុវជនអសូរយល់អំពីបឋមអសូរយល់អំពីតួនាទីតើតើយើងគួរធ្វើបែបម៉េចទេយើងដឹងត្រឹមតែថាតើតាអ្នកនឹងមានតួនាទីពាក់ព័ន្ធធ្វើខាងនឹងបានគាត់ផ្ពល់ខ្វាយក៏ប៉ុន្តែយើងភ្លេចគិតថាអូយើងក៏ជាកត្តាមួយសំខាន់ផងដែរក្នុងការជួយឲ្យបរិស្ថានឲ្យប្រទេសជាតិរបស់យើងកាន់តែល្អហើយតកតងទៅនឹងការធ្វើដំណើររបស់យើងនេះគឺយើងចង់ជំរុញលើកទឹកចិត្តខ្លាំងមែនទែនសម្រាប់យុវជនបណ្ដាមិនថាបណ្ដាខេត្តណាទេគឺយើងអូឌីសិនតែគាត់មានឆន្ទៈពិតប្រាកដហើយបើសិនជាយើងបើសិនជាចង់អាចចូលរួមគឺយើងនឹងមានការតំណាងតាមគន្ធាក៏បានតាម page ថ្មាក៏បានដែរគឺយើងជំរុញលើកទឹកចិត្តប៉ុន្តែអ្វីដែលយើងចង់មើលឃើញគឺយើងចង់ឃើញយុវជនហ្នឹងគឺគាត់មានឆន្ទៈពិតប្រាកដគឺចង់មានឆន្ទៈពិតប្រាកដព្រោះយើងបើសិនជាយើងច្រើនតែបរិមាណប៉ុន្តែគុណភាពអត់មានគឺជាបញ្ហាមួយដែរប៉ុន្តែយើងចង់ឃើញគុណថាបរិមាណតិចប៉ុន្តែមានគុណភាពខ្លាំងហើយយើងក៏ជាយើងចង់ឲ្យយើងបង្ហាញថាការដើររបស់យើងរយៈពេល9ថ្ងៃចាគឺពីភ្នំពេញទៅកំពង់សោមគឺយើងដើររយៈពេល9ថ្ងៃគឺយើងនឹងចាប់ផ្ដើមដើរពីស្កលឈៀលៃភូមិភ្នំពេញនឹងដើរទៅកាន់កំពង់សោមតែម្ដងអញ្ចឹងការដើររបស់យើងនេះគឺយើងនឹងអាចនឹងមានការដើរធម្មតាពីភ្នំពេញទៅដល់កំពង់សោមយើងដើរធម្មតាតែដល់កំពង់សោមយើងនឹងមានលើកពីដែរគណដើម្បីបង្ហាញថាយើងពិតជាចង់ឲ្យអភិបាលខេត្តកំពង់សោមហ្នឹងគាត់មើលឃើញពីតត្តភាពខ្វះខាតហើយចង់ឲ្យមើលឃើញថាអូទឹកចិត្តរបស់យុវជនទៅបាយតមកពីខេត្តផ្សេងក៏ពិតជាចង់ឲ្យខាងរដ្ឋបាលខេត្តឬខាងអ្នកពាក់ព័ន្ធហ្នឹងចូលរួមដោះស្រាយបញ្ហាហ្នឹងគណៈអរគុណច្រើនមួយវិញទៀតគណៈចង់ដឹងថាតើមានអ្វីដែលជំរុញឲ្យលោកបងចូលរួមនិមន្ត5ថ្ងៃរាប់រយគីឡូជាច្រើនថ្ងៃជិត10ថ្ងៃទៅហើយហើយលោកបងនៅតែមានឆន្ទៈនៅក្នុងការចូលរួមតើកត្តាអ្វីដែលជំរុញឲ្យលោកបងជំនះនៅបញ្ហាទាំងនេះចា៎គណៈជាទូទៅយើងមើលឃើញចា៎មើលឃើញថាសប្តាហ៍ថ្ងៃយើងមើលអំពីគុណភាពនៃការដាក់ញាត់ដាក់លិខិតហើយបើតាមដែលដឹងមកគឺខាងមេដាធម្មជាតិបានធ្វើច្រើនទាំងវីដេអូទាំងការដាក់ញាត់ប៉ុន្តែយើងអត់ឃើញមានផលឆ្លើយតបមួយជាវិជ្ជមានគណៈហេតុហ្នឹងហើយបានជាកត្តាមួយដែលខ្មែរគិតថាព្រះសង្ឃវាជាកត្តាមួយដែលជាអតពលខ្លាំងមែនទែនគណៈបើសិនជាយើងបូហើយយើងនៅតែក្នុងកន្លែងយើងអត់ព្រមចេញសកម្មភាពអីអានឹងវាជាបញ្ហាមួយហើយមួយទៀតកន្លងមកថាបានចុះកម្មសិក្សាច្រើនហើយក៏ធ្លាប់ចូលរួមសកម្មភាពខ្លះយើងមើលឃើញអំពីកង្វះខាតរបស់យើងហើយយើងមើលឃើញថាអសម្បត្តិធម្មជាតិជាចំណែកមួយខ្លាំងមែនទែនសម្រាប់ការលើកស្ទួយវិស័យទេសចរណ៍របស់យើងហើយបើសិនតែយើងចេះតែទុកឱកាសឲ្យអ្នកពាក់ព័ន្ធឲ្យអ្នកធំឲ្យអ្នកទាំងអស់នឹងមកកសាងសំណង់អាណាធិបតេយ្យឲ្យមកធ្វើកាស៊ីណូជាបែបអាណាធិបតេយ្យវាជាកត្តាមួយដែលធ្វើឲ្យប្រទេសជាតិរបស់យើងចរាចរណ៍មែនទែនគណៈដោយតែដឹងនៅក្នុងតំបន់ហ្នឹងអាធ្លាប់ទូចុះទៅដល់កន្លែងកាស៊ីណូជីនទីងហ្នឹងគឺចុះទៅដល់កន្លែងហ្នឹងគឺមានការបង្ហូរលូទឹកចូលនៅក្នុងសមុទ្រហ្នឹងគណៈហើយបើយើងមើលអំពី
ភាពខុសគ្នាអាផ្នែកខាងនៅខាងពួកអឺរ៉ុបនេះគ្រប់គ្រងគឺមើលទៅគាត់តែមើលគឺស្រស់ស្អាតតែគ្នាបើផ្នែកខាងកាស៊ីណូមើលទៅខ្មៅមានទឹកសម្រាប់ទាំងអីអានឹងតែជាកត្តាមួយដែលថ្មគឺថាវាមិនគួរណាដែលយើងបណ្ដោយអោយអាតែកន្លែងទេសចរមួយដ៏ស្រស់ស្អាតវាបែជាមើលទៅអត់មានទេសមានពួកគេចុះទៅមើលគ្នាហើយបើមើលពីកំណើអ្នកដើរទស្សនាថ្មចុះទៅដល់កន្លែងហ្នឹងមើលឃើញបាទទៅផ្នែកខាងអឺរ៉ុបគឺមនុស្សច្រើនមែនទែនបើមើលផ្នែកខាងកាស៊ីណូខាងពួកចិនកសាងហ្នឹងគឺអត់មានមនុស្សមែនស្មាបានដើរជុំវិញនឹងជាមួយក្រុមមេដាធម្មជាតិដើរមើលទៅឃើញថាអូអានឹងហើយដែលយើងក្នុងនាមយើងជាយុវជនក្នុងនាមយើងដែលជាអ្នកពាក់ព័ន្ធនឹងគួរតែជំរុញនឹងលើកទឹកចិត្តថាដូចជាកតាមួយដែលស្មាគឺថាល្អមែនទែនសម្រាប់ឱកាសក្នុងការដើរធម្មជាតិដើម្បីទៀមទានក្នុងការអោយរើនឹងចូលកណាអរគុណចា៎ចា៎កណាអប្រគុណព្រះអង្គចាចង់ដឹងពីខាងគុនធាវិញពីព្រោះគុនធាជានារីវ័យក្មេងប៉ុន្តែគុនធានៅតែមានឆន្ទៈនៅក្នុងចូលរួមនៅដំណើរធម្មយាត្រានេះមានរយៈពេលវែងផងហើយគុនធាជាស្ត្រីទីច្រើនតែងតែលើតែងតែលើនៅពាក្យលើកឡើងថាស្ត្រីទុនខ្សោយស្ត្រីមិនអាចធ្វើបានទេពីព្រោះយើងជាស្ត្រីយើងជាស្ត្រីភេទដែរទុនខ្សោយជាងបរោះអញ្ចឹងជាដើមតើហេតុអ្វីបានជាគន្ធាមានការបដិញ្ញាចិត្តក្នុងការចូលរួមនៅដំណើរធម្មយាត្រានេះហើយមួយវិញទៀតថាតើប៉ះសិនបើក្នុងដំណើរនៃការធម្មយាត្រាដែលយើងដែលគន្ធាមានការចង់ដើរពីភ្នំពេញទៅដល់ប្រទេសហនុហ្នឹងថាតើឧទាហរណ៍ថាមានការរៀបរៀងតើនឹងមានដំណោះស្រាយអ្វីដែរទេនៅក្នុងនៅពេលដែលមានការរៀបរៀងចាចាអរគុណបងកតាដែលជំរុញទឹកចិត្តឲ្យខ្ញុំជាយុវជនហើយជាមនុស្សស្រីនៅតែសម្រាប់ចិត្តថានឹងដើរពីរាជធានីភ្នំពេញទៅក្រុងប្រទេសហនុចាទីក៏យើងបានដឹងហើយថាយើងគឺជាយុវជនយើងមានតួនាទីនៅក្នុងការចូលរួមកិច្ចការងារសង្គមជាពិសេសរឿងការពារធនធានធម្មជាតិហើយបើសិនជានៅតាមច្បាប់រដ្ឋធម្មនុញ្ញក៏គេបានចែងយ៉ាងច្បាស់ដែរនៅក្នុងមាត្រា51គេនិយាយថាប្រជាពលរដ្ឋគឺជាម្ចាស់ប្រទេសអញ្ចឹងវាគឺជាម្ចាស់វាសនានៃប្រទេសអញ្ចឹងក្នុងនាមខ្ញុំគឺជាម្ចាស់វាសនានៃប្រទេសម្នាក់ពេលដែលខ្ញុំឃើញថាប្រទេសរបស់ខ្ញុំកំពុងតែមានបញ្ហាកំពុងតែត្រូវបានអ្នកវិនិយោគទុនចិនដែលគាត់បានសាងសង់រំលោភយកដីឆ្នេរសាធារណៈធ្វើជាទ្រព្យសម្បត្តិឯកជនអញ្ចឹងក្នុងនាមខ្ញុំជាយុវជនខ្ញុំមិនអាចនឹងនៅស្ងៀមឲ្យគេរំលោភយកដីឆ្នេរសាធារណៈរបស់យើងបានទេហើយមួយទៀតយើងគិតថាទោះជាខ្ញុំជាមនុស្សស្រីតែខ្ញុំបដិញ្ញាចិត្តថាខ្ញុំនឹងដើរឲ្យដល់ទីបញ្ចប់ចាចាគ្មានអ្វីថាយើងចង់ធ្វើឲ្យធ្វើមិនបានទេមិនថាយើងអាចធ្វើបានដូចគ្នាមិនថាជាស្រីឬក៏ជាប្រុសទេចា៎ហើយបើសិនជានៅក្នុងខ្ញុំគិតថានៅក្នុងដំណើរការធ្វើធម្មយាត្រារបស់យើងហ្នឹងខ្ញុំជឿជាក់ថាឬក៏អាចនិយាយបានថាសង្ឃឹមថាអាជ្ញាធរនឹងមានការនឹងមិនមានការរារាំងដល់ពួកខ្ញុំទេដោយសារតែអ្វីដែលក្រុមយុវជនចលនាមេដាធម្មជាតិធ្វើគឺអត់មានអីខុសទៅនឹងច្បាប់ទេគឺពួកយើងធ្វើស្របទៅតាមក្របខ័ណ្ឌនៃច្បាប់ចាចាអរគុណច្រើនចាបងប្អូនប្រិមិត្តដែលសារតែយើងបានជជែកគ្នាយ៉ាងច្រើននៅក្នុងបន្ទប់ផ្សាយជាមួយនឹងវាគ្មិនហើយដូច្នេះនាងខ្ញុំសូមសម្រាប់បន្តិចសិនចាសូមអញ្ជើញតើយុវជនគួរធ្វើយ៉ាងណាដើម្បីឲ្យខ្លួនមានតម្លៃក្នុងសង្គម
ដើម្បីឲ្យយុវជនមានតម្លៃនៅក្នុងសង្គមយុវជនត្រូវតែធ្វើអត្តចរិតឲ្យបានសមជាពលរដ្ឋល្អយុវជនត្រូវតែព្យាយាមធ្វើការតាមដានរាល់ការដឹកនាំរបស់អ្នកនយោបាយអ្នកដឹកនាំហើយត្រូវចេះលើកយកបញ្ហាដែលធ្វើឲ្យរាំងស្ទះដល់ការអភិវឌ្ឍប្រទេសជាតិមកធ្វើការជជែកពិភាក្សាជាមួយក្រុមឬអង្គការសមាគមដទៃទៀតឬជាមួយអ្នកនយោបាយតាមក្របមធ្យោបាយដូចជាចូលរួមក្នុងវេទិកានានាដែលរៀបចំឡើងដោយអង្គការសង្គមស៊ីវិលគណៈបកនយោបាយនិងរដ្ឋាភិបាលជាដើមយុវជនត្រូវតែធ្វើជាមនុស្សគំរូដល់អ្នកជំនាន់ក្រោយក្នុងការចូលរួមកិច្ចអភិវឌ្ឍសង្គមការប្រឆាំងការជួញដូរមនុស្សការសេពគ្រឿងញៀនគ្រឿងស្រវឹងលបាយស៊ីសងនិងចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយនៅពេលគ្រប់អាយុ18ឆ្នាំយុវជនត្រូវតែព្យាយាមបំពេញកាតព្វកិច្ចរបស់ខ្លួនជាពលរដ្ឋគឺត្រូវតែចុះឈ្មោះនិងទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនទៅតាមឆន្ទៈដោយមានការពិចារណានិងថ្លឹងថ្លែងឲ្យបានម៉ត់ចត់ក្រោយពេលបោះឆ្នោតយុវជនត្រូវតែខិតខំសង្កេតតាមដានក្រុមមើលសកម្មភាពអនុវត្តរបស់មន្ត្រីជាប់ឆ្នោតរាជរដ្ឋាភិបាលដើម្បីចូលរួមវាតម្លៃលើលទ្ធផលនៃសកម្មភាពទាំងនោះហើយផ្ដល់ព័ត៌មានទាំងនេះទៅដល់អ្នកបោះឆ្នោតដទៃទៀតសម្រាប់ធ្វើជាទុនពិចារណាក្នុងការសម្រេចចិត្តបោះឆ្នោតលើកក្រោយៗទៀតយុវជនត្រូវតែខិតខំបង្កើនចំណេះដឹងនិងកសាងសមត្ថភាពផ្ទាល់ខ្លួនបន្ថែមទៀតយុវជនស្រឡាញ់ជាតិឆ្លៀតទៅបោះឆ្នោតតាមឆន្ទៈផលិតដោយ Comfrel កម្មវិធីទៅឬមិនទៅនឹងពិភាក្សាប្រធានបទយុទ្ធនាការដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាតើយើងគួរធ្វើយ៉ាងណាដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាបើលោកអ្នកមានជាសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ0654443998 0124334337និង0157241ចាសស្វាគមន៍សាជាថ្មីនៅពេលកណ្ដាលកម្មវិធីនៅកម្មវិធីទៅឬមិនទៅព្រឹកនេះចាសយើងបានជជែកគ្នាច្រើនហើយតកតងទៅនឹងយុទ្ធនាការដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជាថាតើយើងគួរតែសង្គ្រោះឆ្នេរសមុទ្រកម្ពុជាតាមរបៀបណាបងប្អូនប្រិមត្តដែរកំពុងតែចូលរួមនឹងអាចចូលរួមជាសំណួរជាមតិយោបល់មានតាមប្រព័ន្ធទូរស័ព្ទផងមានតាមបណ្ដាញទំនាក់ទំនងសង្គមបងប្អូនគ្រាន់តែទម្លាក់នៅខមមិនរបស់បងប្អូននៅក្នុងប្រអប់ខមមិននាងខ្ញុំនឹងអានជូនរំតេយុបល់របស់បងប្អូនផងដែរចា៎ចា៎ដោយសារតែមានប្រិមិត្តយើងគាត់ចូលរួមហើយចា៎នាងខ្ញុំសូមហៅប្រព័ន្ធទូរស័ព្ទដែរបងប្អូនប្រិមិត្តផ្សេងទៀតដែរគាត់អត់ដឹងថាគាត់គួរតែចូលរួមតាមប្រព័ន្ធទូរស័ព្ទណាចា៎ចា៎បងប្អូនអាចចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែគឺ012 433 437 015 724 171និង1ខ្សែទៀតនោះគឺ016 544 398ផងដែរចា៎ចា៎ដោយសារតែមានប្រិមិត្តយើងគាត់ចូលរួមហើយនឹងខ្ញុំសូមទទួលតែម្ដងគឺសូមទទួលខាង015ជាមុនសិនចា៎អាឡូជំរាបសួរបាទជំរាបសួរខ្ញុំឈ្មោះមេរីខាកដាតៃចាលោកពូមេថាតាលោកពូមានជាសំណួរឬក៏មតិយោបល់អ្វីនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះចាសូមអញ្ជើញបាទដំបូងជំរាបសួរអូនស្រីហើយនឹងថ្លែងគុំកូនចាស់យុវក្មេងក្នុងបទផ្សាយផងថ្ងៃតាមការលើកឡើងពីការទៀមទារឿងនៅបញ្ហានៅកោះរុងនៅកំពង់សោមអីហ្នឹងហើយខ្ញុំស្ដាប់គុណរៀបរាប់ទៅថាស
ការស្នើសុំទានទីអីហ្នឹងគឺថាអាជ្ញាធរគេមិនអើពើអីបញ្ហាហ្នឹងគឺវាពិបាកណាស់ពីព្រោះរដ្ឋាភិបាលបើយើងនិយាយចំទៅថាយើងបោះឆ្នោតមិនប៉ុន្តែជាខ្លឹមសារជាអត្តន័យវាមិនមែនជារដ្ឋាភិបាលរបស់យើងពីព្រោះអីថាគេធ្វើកិច្ចការងារអ្វីហ្នឹងគឺដើម្បីតែផលប្រយោជន៍ប៉ះនឹងផលប្រយោជន៍ផ្ទាល់ខ្លួនគេមិនដែលគិតរឿងផលប្រយោជន៍ទូទៅរបស់សង្គមឯណាចាស្ដែងបើសិនជាគេគិតពីផលប្រយោជន៍រួមពីផលប្រយោជន៍សាធារណៈច្បាស់ណាស់ថាគេនឹងដោះស្រាយនៅបញ្ហាដែលប្រជាពលរដ្ឋធៀបទាដូចជាបញ្ហាឆ្នេរបញ្ហាកាស៊ីណូអីធ្វើទៅមិនសមរម្យអីជាដើមប៉ុន្តែហេតុអីបានគេមិនដោះស្រាយថាវាប៉ះពាល់ផលប្រយោជន៍នោះវាមិនដឹងជាមានផលប្រយោជន៍អីសម្រាប់ពួកគេដែលគេធ្វើទៅវាចេះប្រដែតប្រដោយឲ្យឈួនធ្វើតាមចិត្តអីចឹងណាចា៎បាទអញ្ចឹងឬអត់ទាំងហ្នឹងវាតាមពិតបញ្ហាវាមិនមែនថាវាមិនមានតែរឿងហ្នឹងមួយផងក្នុងស្រុកយើងវាមកលៀនចំពោះឯណោះហើយបើងាកទៅបញ្ហាដីធ្លីទៅនេសាទទៅចរាចរណ៍អីទៅថាមិនមែនតែរឿងឆ្នេររឿងសមុទ្រហ្នឹងទេគឺគ្រប់រឿងទាំងអស់គឺរដ្ឋាភិបាលបង្ងើយកតៃជាអារម្មណ៍របស់ខ្ញុំគឺរដ្ឋាភិបាលអសមត្ថភាពប៉ុន្តែបើយើងស្ដីបន្តរដ្ឋាភិបាលវាបានតែស្ដីបន្តហ្នឹងសួរថារដ្ឋាភិបាលមួយដែលអសមត្ថភាពហ្នឹងកើតចេញពីណាមកកើតចេញពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋទោះបីថាការបោះឆ្នោតនោះវាមិនត្រឹមត្រូវមិនយុត្តិធម៌អីពេញលਿੰងក៏ប៉ុន្តែវាមានចំណែកបងប្អូនប្រជាពលរដ្ឋដែរគេធ្វើបាបតែអញ្ចឹងគេមិនដោះស្រាយតែអញ្ចឹងគេអសមត្ថភាពតែអញ្ចឹងប៉ុន្តែដល់ពេលបោះឆ្នោតពេញធំហើយដល់ពេលអញ្ចឹងតើពីណាជួយបានបើប្រជាពលរដ្ឋមិនភ័យរលឹកហ្នឹងចា៎ប៉ុន្តែខ្ញុំប្រយ័ត្នចេះថាចូលរួមដោយខ្វះការយល់ដឹងដូចជាសប្ដងនេះឃើញមានការចាប់ចងកុកសវ៉ាអីហ្នឹងជួនកាលយើងចូលរួមដែរប៉ុន្តែចូលរួមដោយខ្វះការយល់ដឹងយើងតាមការញុះញង់របស់បុគ្គលនយោបាយមួយចំនួនដែលធ្វើឲ្យជាតិខ្មែរហ្នឹងវាមិនមានការឯកភាពជាតិសាមគ្គីភាពគ្នាវាទៅជាឆ្លោះបែកបាក់ចាប់ចា៎ដាក់ទេវៈដាក់កុកកាប់សម្លាប់អីទៅវិញអញ្ចឹងហ่ะហើយដល់ពេលយើងធ្វើនយោបាយត្រឹមត្រូវជួនកាលគេចោទថាអោបើយើងគ្មានបញ្ហាអីវាទៅជាថាគេនឹងអាយ៉ងអីទៅវិញអាហ្នឹងវាគឺបញ្ហាមកតែសម្រាប់សង្គមយើងចាលោកពូសូមលោកពូដាក់ជាសំណួរចុងក្រោយតែម្ដងឬក៏លោកពូផ្ដោះជាអនុសាសន៍ចុងក្រោយតាក់តងទៅនឹងដំណោះស្រាយក៏ដូចជាយុទ្ធនាការតើយើងគួរតែធ្វើយ៉ាងណាដើម្បីសង្គ្រោះឆ្នេរសមុទ្រកម្ពុជារបស់យើងចាសូមចេញលោកពូសម្រាប់ការធ្វើយុទ្ធនាការវាមិនខុសអីទេក៏ប៉ុន្តែបើតាមមើលទៅដូចពីគុណលើកឡើងមិញថាមាន4 5អង្គហើយនឹងមានមនុស្សតិចក្នុងការធ្វើអញ្ចឹងណាចាដល់ពេលអញ្ចឹងអាអតិពលចេះទៅនឹងវាតិចឬសួរថាសំណួរសួរមកវិញថាចុះបើតិចអញ្ចឹងលោកមេលោកជាលោកចាំងឯណាមិនក៏មិនជួយចូលរួមឆ្នេរទាំងអស់គ្នាសោះថាពេលខ្លះយើងមិនថាមិនចង់ចូលរួមទេប៉ុន្តែចំណុចកន្លឹះនៃការដោះស្រាយវាបញ្ហាជាការយល់ឃើញផ្សេងគ្នាត្រង់ថាម៉េចចាឧបមាថាភ្លើងកំពុងតែឆេះផ្ទះអញ្ចឹងហ่ะចាហើយយើងធ្វើការងារអីក្នុងខណៈពេលហ្នឹងយើងខំបោកខោអាវយើងខំការពាររបងផ្ទះធ្វើរបងផ្ទះសួរថាត្រូវទេថាវាអត់ត្រូវកាលភ្លើងកំពុងតែឆេះផ្ទះអំណាចកំពុងតែប្រមូលផ្ដុំទៅលើបុគ្គលមួយចំនួននៅក្នុងឯកជនយោរ៉ាន់ត្រៃហ៊ុនសាននយោរ៉ាន់ត្រៃចឹងតែអញ្ចឹងមិនថា
លោកយោរ៉ាន់តៃហ៊ុនសែនឬលោកសមម៉ាស៊ីឬលោកណាទេអំណាចក្នុងស្រុកយើងវាប្រមូលផ្ដុំប្រព័ន្ធច្បាប់នឹងវាគ្មានប្រសិទ្ធភាពការអនុវត្តទៅណាអញ្ចឹងជាទស្សនៈក្នុងការចូលរួមដ៏ត្រឹមទៅគឺយើងត្រូវចូលរួមការកសាងប្រព័ន្ធឲ្យវារឹងមាំហើយអ្នកណាចូលរួមធ្វើទៅអស់គ្នាត្រូវបាក់ណាកន្លែងនេះគុណបើយល់ឃើញថាអញ្ចឹងត្រឹមទៅបង្កើតអញ្ចឹងទៅគឺណាចូលដែរហើយបងប្អូនស្រីជីវិតខ្មិនអញ្ចឹងណាអានឹងតើតែយើងទៅជេររោគចំណុចរួមថាតើប្រភពបញ្ហាស្រុកយើងវាបញ្ហាអីចា៎ហើយចូលរួមទៅជេរដើម្បីដោះស្រាយហើយរោគឃើញដំណោះស្រាយហើយតើយើងត្រូវធ្វើអីខ្លះតើវិញត្រូវធ្វើអីនិគុណត្រូវធ្វើអីខ្ញុំត្រូវធ្វើអីចា៎អានឹងយើងលោកពូសូមសង្ខេបចុងក្រោយតែម្ដងលោកពូចា៎ហើយខ្ញុំសង្ខេបបញ្ចប់គឺរោការរោចំណុចរួមមួយដែលឃើញថាប្រជាទៅវាជាផលប្រយោជន៍ប្រទេសជាតិដើម្បីអនុវត្តច្បាប់អីទៅហ្នឹងគឺថាឲ្យវាមានប្រសិទ្ធភាពគឺយើងត្រូវចូលរួមទាំងអស់គ្នាហើយបើយើងនិយាយថាការឆ្លាញ់បាក់នេះបាក់នោះហើយខ្ញុំនិយាយចឹងអូលោកមេហ្នឹងមកពីតំបន់អ្នកនោះមកពីសង្គ្រោះអ្នកនោះមកពីតាដោអញ្ចឹងវាកំណត់ហ្នឹងវារោចំណុចរួមមិនឃើញទេយើងអត់ព្រមទៅចៃទៅចេញទៅលើហេតុផលថាតើឯផលអីដើម្បីដោះស្រាយសង្គមយើងបានចឹងចូលរួមប៉ុណ្ណេះចុះអរស្រីបាទចាអរគុណច្រើនលោកពូដែលបានចូលរួមក្នុងកម្មវិធីរបស់យើងមានជាមតិយោបល់ជាច្រើននៅក្នុងកម្មវិធីរបស់យើងផងដែរចាមានប្រិមត្តខាង016កំពុងតែរងចាំចាអាឡូជំរាបសួរចាបាទជំរាបសួរបងស្រីនិងក្រាក់ខ្វាយសង្គមប្រជាជនក្នុងបន្ទប់ផ្សាយបាទបាទខ្ញុំសាយសំរឿនមកវិព្រៃវែងបាទចាខ្ញុំស្ដាប់លោកមេទៅមានអនុសាសន៍ល្អល្អហ្នឹងហើយអាប្រធានអមតដំណោះស្រ័យឆ្នេរសមុទ្រអូនដោះស្រ័យឆ្នេរសមុទ្រអង្គទូរទីរបស់រដ្ឋាភិបាលដោះស្រ័យទៅហ្នឹងហើយបងរដ្ឋាភិបាលដោះស្រ័យទេអានោះរដ្ឋាភិបាលបុគ្គលទូរទីឲ្យអ្នកណាផ្សេងអានោះមិនដឹងដែរអានោះឧទាហរណ៍ដូចលបែងធ្នល់អញ្ចឹងខ្ញុំតែងតែខលទៅក្រៅកម្មវិធីដែរនោះអាលបែងធ្នល់គឺជាលបែងផ្សោកទៀតទេមិនមែនលបែងមានតម្លៃទេប្រសិនណាបើលបែងមានតម្លៃអានោះគេធ្នល់គ្រប់គ្នាធ្នល់កាត់តកកាត់ដាក់នោះអីអីនេះអានឹងលបែងថោកទៀតតែមានលបែងមានតម្លៃណាព្រោះអីមនុស្សចង់ចាញ់ចង់ឈ្នះគ្នាតលេ1500អនុហា108ហ្នឹងហើយសំណួរខ្ញុំមានអមត់ទេអាការដំណោះត្រៃហ្នឹងអានឹងតើរដ្ឋឆៃបានគួរតែដោះត្រៃខ្លួនឯងឬខ្លួនឯងមិនទទួលខុសត្រូវទួលទីរបស់ខ្លួនឯងហ្នឹងហើយបកគោលឲ្យអ្នកណាផ្សេងយ៉ាងម៉េចហ្នឹងហើយខ្ញុំបណ្ដាមានប៉ុណ្ណឹងទេចាខ្ញុំក៏ជំរាបលាបងស្រីដល់តុបសុវាយឱកាសខ្លីណាស់បាទបាទចាអរគុណច្រើនបងដែលចូលរួមជាសំណួរខ្លីខ្លឹមតែម្ដងតាក់ទងទៅនឹងកម្មវិធីរបស់យើងនៅពេលនេះចាដោយសារមានប្រិមិត្តគាត់កំពុងតែរងចាំគឺខាង015ចាអាឡូជំរាបសួរចាអាឡូជំរាបសួរបងចាតើបងប្រុសមានឈ្មោះអ្វីដែរហើយខលមកពីខាងណាវិញចាបងខ្ញុំសួររត់ខលពីខេត្តកណ្ដាលទៅចាបងរត់ប្រហែលជាប្រិមិត្តថ្មីចាពីព្រោះសំឡេងថ្មីហើយថាតើបងរត់សុខសប្បាយដែរទេចាអូសុខសប្បាយធម្មតាទេចាសុខសប្បាយបងរត់ធ្លាប់បានទៅលេងនៅឆ្នេរសមុទ្រកម្ពុជារបស់យើងទេនៅប្រទេសហនុអីអញ្ចឹងជាដើមហ៎បងអូអត់បានទៅចាអត់ធ្លាប់បានទៅបងប្អូនចាស់ពីព្រះអង្គចាបងរត់ថាតើថ្ងៃនេះបងមានជាសំណួរក៏ដូចជាមតិយោបល់អ្វីនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះចាសូមអញ្ជើញនឹងហើយខ្ញុំថ្ងៃនេះសូមចូលរួមជាមួយបងប្អូនទីដែរចាតាក់ទងទៅរឿងនៃរបស់យើងណាជាទូទៅពាក់ព័ន្ធនឹងបញ្ហានៃពាក់ព័ន្ធនឹងទ្រព្យសម្បត្តិជាតិរបស់យើងដែលត្រូវការពីនៅខាងសាណា
ជាសម្បងជាតួនាទីរបស់រដ្ឋាភិបាលដែលគាត់មានតួនាទីដែលជាសម្បងបំផុតដែលត្រូវការពីសម្បត្តិធម្មជាតិអស់ហ្នឹងហើយជាទូទៅយើងឃើញហើយថារដ្ឋាភិបាលគាត់គឺជាចំណើយចន្ទាយគាត់ទៅជារវល់នឹងការដោះស្រាយបញ្ហាទីចា៎តែបើសិនជាគាត់អាចដោះស្រាយតលថាចំណេញមានការចំណេញទៅដល់គាត់ចំណេញខាងបាក់ពួកគាត់ចឹងទៅណាចឹងបានគាត់ចេញមកដោះស្រាយចឹងទៅចា៎ហើយយើងបន្តទៅរដ្ឋាភិបាលតែម្ខាងក៏វាអត់ទៅដែរចា៎ព្រោះរដ្ឋាភិបាលគាត់កើតឡើងគាត់មិនកើតឡើងដោយឯងទេគឺកើតឡើងដោយសារតែប្រជាពលរដ្ឋយើងនេះទេនោះចា៎តែបោះឆ្នោតឲ្យគាត់ធ្វើជារដ្ឋាភិបាលចា៎ហើយបើយើងចង់ដោះស្រាយយើងគិតតាមផ្នត់គំនិតប្រជាពលរដ្ឋយើងនេះថារដ្ឋាភិបាលមួយហ្នឹងយើងប្រើការវាអត់កើតហើយចា៎គឺមិនមិនតាសម្បត្តិធម្មជាតិស្នេហ៍ប៉ុណ្ណឹងទេបងអូនចាំងស្រីនំសម្បត្តិធម្មជាតិរ៉ៃក្នុងដីក្នុងគឺវាបាត់បង់ដោយសារឯដសារថាការមិនយកចិត្តទុកដាក់ហ្នឹងចា៎អញ្ចឹងឲ្យយើងទៅប៉ះពាល់ច្រើនអញ្ចឹងយើងគួរយើងជាប្រជាពលរដ្ឋហ្នឹងយើងត្រូវចូលរួមហើយចូលរួមនឹងចូលរួមដល់ឆ្លឺស្វាងបងអូនមិនចូលរួមទាំងតឹងតែតែងទេចា៎ដល់ណាព្រោះអីវាជឿជាក់ស្ដែងហើយអំណាចវាប្រមូលផ្ដុំទៅលើបុគ្គលអញ្ចឹងអញ្ចឹងយើងចូលខាងតឹងតែងវាអាចផ្ដល់នៅគ្រោះថ្នាក់ដល់យើងថាជាប្រជាពលរដ្ឋដែលចូលរួមហ្នឹងណាចា៎ជាទូទៅខ្ញុំកើតមកឃើញកម្មជនខាងគណៈបកសង្គ្រោះជាតិដែលគេតឡាការនិយាយកន្លងផុតទៅហ្នឹងចា៎គាត់គេធ្វើអីគាត់តែងតែគៀងគោប្រជាពលរដ្ឋចូលរួមដោយมันយល់ថាអំណាចប្រមូលផ្ដុំគឺអាចធ្វើអីយើងបានទាំងអស់ចា៎អញ្ចឹងដូចជាគម្រោងការរបស់កូនចាស់ដែលមានសង្កាមិញហ្នឹងថាគម្រោងធ្វើជាធម៌វិត្រាធម៌អីទៅទៅកោះគម្រោងក៏ឲ្យទៅថ្នេរហ្នឹងអញ្ចឹងណាចា៎ទៀតរូបភាពគឺបើតាមបងមើលឃើញទៅវាថាវាគ្រាន់តែជារូបភាពមួយដែលធ្វើឲ្យលម្អភ្នែកទេណាតែវាមិនអាចជាបានលទ្ធផលអីទេព្រោះអីយើងគួរបើចង់បានលទ្ធផលយើងគួរតែគៀងគោប្រជាពលរដ្ឋចា៎ព្រោះមានឱកាសតែ5ឆ្នាំវាម្ដងយើងអាចប្រមូលផ្ដុំគ្នាទៅចា៎បោះអត់ជឿតាំងមើលគណៈបកពុណាដែលគេមានគោលនយោបាយហ្នឹងវាអាចធ្វើឲ្យយើងនឹងរស់នៅស្មារតីគ្នាចឹងណាអញ្ចឹងយើងឲ្យមនុស្សនឹងរស់នៅក្រោមច្បាប់របស់គ្នាទៅមនុស្សដែលរស់នៅក្រោមច្បាប់គឺចា៎វាបាច់ច្បាប់ហើយហើយបើមនុស្សដែលសង្គមយើងរាល់ថ្ងៃមានអ្នកនៅក្រោមច្បាប់នឹងអ្នកនៅក្រោមច្បាប់អញ្ចឹងយើងរស់នៅម្បាក់ណារស់នៅតាមឋានៈរបស់គេបងអូនចា៎អញ្ចឹងគឺចង់ឲ្យយើងស្លាប់ស្លាប់ចង់ឲ្យយើងរស់រស់អញ្ចឹងយើងធ្វើឲ្យបានតាមការចិត្តចង់របស់យើងទេចា៎អញ្ចឹងហើយអង្គមានការចូលរួមតាប៉ុណ្ណឹងគឺសូមអរគុណច្រើនចា៎អរគុណច្រើនបងប្រុសដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមនៅកម្មវិធីរបស់យើងនៅពេលនេះផងដែរចា៎ជាបឋមនឹងខ្ញុំក៏សូមគុណម្ចាស់ជាមុនដើម្បីធ្វើការឆ្លើយតបក៏ដូចជាបកស្រាយទៅរមតិយោបល់របស់បងប្អូនប្រិមត្តឯកគាត់ចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទមុននេះសូមលោកបងសង្ខេបតែម្ដងគ្នាជារឿងល្អដែលយើងដែលបានបញ្ចេញយោបល់ហើយក៏ជាចំណែកមួយដែលធ្វើឲ្យយើងបានគិតទាំងអស់គ្នាពីព្រោះរឿងទាំងអស់ហ្នឹងវាមិនមែនត្រឹមតែយុវជនដែលអាចធ្វើបានទេហើយក៏មិនមែនត្រឹមតែជាអ្នកពាក់ព័ន្ធតូចតាចដែលអាចធ្វើបានទេគឺយើងមានព្រោះនៅក្នុងប្រទេសមួយគឺមានមេក្នុងការដឹកនាំ
ចាំយើងគិតពីសត្វវងវាមានសត្វវងមានមេមួយបើសត្វជ្រឹងធម្មតាសត្វជ្រឹងនៅពេលដែលវាចាប់ដើមហើយវាមានមេមួយនឹងផ្លោកអញ្ចឹងតកតនតនឹងការដោះស្រាយថាតើយើងស្គមតើអាចដោះស្រាយបានអត់ហើយតកតនតនឹងចំណុចនេះគិតថាទោះបីជាធ្វើមិនបានឬក៏យ៉ាងណាយើងក្រក់យើងនៅតែធ្វើជាឆន្ទៈមួយដែលយើងចង់បង្ហាញសារឲ្យប្រជាពលរដ្ឋមើលឃើញពីព្រោះអ្វីដែលយើងគិតថាគុណភាពវាបានតិចក៏ប៉ុន្តែបើយើងនៅតែចាំឱកាសសួរតែពេលណាកណែពេលណាហើយបើសិនជាយើងអត់ធ្វើអីទាំងអស់ហើយយើងចាប់ដើមឲ្យយើងមានដំណោះស្រាយក៏ជាបញ្ហាដែរកណែជាជំហានដំបូងក្នុងនាមយើងជាយុវជនក្នុងនាមយើងជាពលរដ្ឋយើងគួរតែឈានមួយបន្តិចមួយបន្តិចទៅតាមអ្វីដែលយើងអាចធ្វើបានហើយក៏ជាការឆ្លប់បញ្ចាំងឲ្យពិភពលោកមើលឃើញថាយុវជនរបស់យើងមិនមែននៅចាំតែរដ្ឋាភិបាលអនុម័តឲ្យដោះស្រាយហើយមិនមែនចាំតែឲ្យអ្នកពាក់ព័ន្ធមកដោះស្រាយទេគណៈព្រោះយើងចង់ឃើញមើលថាតើឆន្ទៈរបស់យុវជនរបស់យើងដែលយើងបានឆ្លងកាត់យើងបានទៅមើលអំពីទស្សនវិជ្ជាផលប៉ះពាល់នោះយើងចង់ឲ្យយើងធ្វើទេប៉ុន្តែបើសិនជាបានឬមិនបានយើងនឹងមានវិធីនៃការជាបន្តបន្ទាប់ហើយនឹងចាប់ដើមសកម្មភាពនឹងជាបន្តបន្ទាប់នេះគណៈកណាកណាធ្លាប់ដឹងអំពីមហាធម៌គន្ធីគាត់ថាព្រោះមហាធម៌គន្ធីគាត់ក៏ធ្លាប់ធ្វើឲ្យប្រទេសគាត់ទីចម្រើនតាមរយៈអហិង្សាសកម្មមានន័យថាគាត់ធ្វើដែលអត់មានហិង្សាឯងប៉ុន្តែគាត់សកម្មមែនតើហើយដបងតើគាត់ម្នាក់ឯងយូរយូរមកប្រទេសហ្មងអញ្ចឹងណាអញ្ចឹងកណាក៏នឹកឃើញអំពីពេលលើលបងនិយាយអញ្ចឹងកណាក៏នឹកឃើញអំពីមហាធម៌គន្ធីដែលគាត់ធ្លាប់មានឈ្មោះដែលធ្វើឲ្យប្រទេសជាតិរបស់មហាធម៌គន្ធីហ្នឹងមានការរីកចម្រើនមានការផ្លាស់ប្ដូរហើយមានការល្អប្រសើរឡើងវិញហ្នឹងក៏ដោយសារតែមហាធម៌គន្ធីគាត់ចាប់ផ្ដើមពីគាត់ម្នាក់ឯងដែរប៉ុន្តែគាត់មានគោលការណ៍មួយគឺអហិង្សាសកម្មគាត់ធ្វើដោយគាត់សកម្មមែនតែនប៉ុន្តែគឺអហិង្សាបំផុតមានន័យថាគាត់អត់មានអត់មានជាហិង្សាហើយក៏អត់បានទៅធ្វើដោយខុសច្បាប់ណាមួយដែរគណៈជួយថែមទៀតគណៈតើតើនឹងចំណុចហ្នឹងក៏ជារឿងល្អដែលយើងគិតថាអូយើងមិនមែនជាតាំងខ្លួនយើងជាមហាធម៌កន្ធីឬក៏អីគេថាយើងចង់បង្ហាញថាជាជំនាញរបស់យើងអាចធ្វើបានប៉ុណ្ណឹងហើយបើគិតនៅក្នុងពុទ្ធសាសនាក៏មានកាលពីសម័យមុនដូចជាចាហិមជាវខៀវជុំបាងខាត់សនេះល្បីៗនៅក្នុងទីកម្ពុជាយើងហើយអ្វីដែលពិសេសមួយទៀតដូចជាសម្ដេចខូសណុនដែលលោកចង់លោកបំបត្តិការបាញ់គ្នាក្នុងគ្នាផ្នែកជាផ្នែកលោកអ្នកបងក្នុងការទៅជួបពួកកងប្រដាប់អាវុធដូចនៅបានបងដែលលោកធ្វើធម្មយាត្រាទៅជួបកងទ័ពនៅខេត្តកំពង់អខេតប៉ៃលិនគឺជាចំណែកមួយដែលគ្រោះថ្នាក់មែនទេប៉ុន្តែយើងគិតថាបើយើងនៅតែខ្លាចហើយយើងនៅតែគិតថាយើងមិនអាចធ្វើបានអានោះគឺជាបញ្ហាហ្វេតបើយើងធ្វើទៅអត់មានអត្តពលតែគង់តែថ្ងៃណាមួយយើងនឹងអាចទទួលបានលទ្ធផលមួយល្អទៅកណែកណាក៏ចង់ដឹងពីខាងគុណម្ចាស់កាត់សរៃផងដែរថាតើលោកបងមានអ្វីក្នុងការឆ្លើយតបក៏ដូចជាបកស្រាយរំតិយបល់ដែរប្រិមិត្តគាត់ចូលរួមក៏ដូចជាសំណួរផងដែរជាពិសេសនឹងខ្ញុំចាប់អារម្មណ៍បងប្រុសមកពីខាងព្រៃវែងគាត់
គាត់ថារឿងទាំងអស់ហ្នឹងគឺជារឿងរបស់រាជរដ្ឋាភិបាលឯងរាជរដ្ឋាភិបាលមានតួនាទីនៅក្នុងការដោះស្រាយបញ្ហាទាំងអស់ហ្នឹងអញ្ចឹងបើសិនបើរាជរដ្ឋាភិបាលអត់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងសោបញ្ជាក់ថារាជរដ្ឋាភិបាលមានកំសោយឬក៏មានបញ្ហាអីមួយឯងអញ្ចឹងណាអញ្ចឹងថាតើលោកបងមានអ្វីក្នុងការឆ្លើយតបបកស្រាយដែលតែចំពោះសំណួររបស់ប្រិមិត្តរបស់យើងនេះផងដែរចា៎អរគុណច្រើនកាពេតអាត្មាស្ដាប់បងទាំងពីរគ្នាកាពេតសំណួរគាត់ស្ដៀងគ្នាទៅការនិយាយរបស់គាត់ណាស្ដៀងគ្នាបណ្ដាអាត្មាចង់ឆ្លើយទៅវិញទាំងពីរអាត្មាចង់បញ្ជាក់ប្រាប់បងយុនមិនមុននឹងដែលគាត់ដូចឈ្មោះមិនដែរណាដែលគាត់បានចូលរួមមុននឹងគ្នាកាពេតអាត្មាចង់បញ្ជាក់ឲ្យច្បាស់ថាមន្ត្រីពាក់ព័ន្ធតាក់ទងនឹងខេត្តរសៀលនោះនឹងមិនមែនមិនដោះស្រាយទេមិនពួកយើងទៅធ្វើនឹងដោយសារមន្ត្រីទាំងនោះនឹងគាត់មិនអើពើសោះនោះទេមិនមែនទេមានន័យថាពួកគាត់បានធ្វើហើយប៉ុន្តែគ្រាន់តែពួកយើងវាមិនទាន់អស់ចិត្តហើយមិនទាន់ទុកចិត្តមានន័យថាគាត់សន្យាថាគាត់នឹងបាត់កន្លែងនឹងរហូតដល់មានតាមរយៈការចុះផ្សាយតាមរយៈ CN នឹងការនោះជាសម័យគ្រប់គ្រងរបស់អាដាមយុនមែនដែលបានចេញលិខិតបាត់កន្លែងកាស៊ីណូនៅថ្ងៃទី22ខែមីនាហ្នឹងឆ្នាំ2014ហ្នឹងមុននឹងការចូលទៅដល់របស់អាដាមគុយចម្រើនអញ្ចឹងមានន័យថាពួកគាត់បានអនុវត្តធ្វើហើយប៉ុន្តែគាត់ថាកិច្ចការនេះគាត់មិនទាន់អនុវត្តឲ្យវាចប់រឿងមានន័យថាពួកយើងទៅនេះគឺចង់ឲ្យគាត់រើកន្លែងនឹងចោលតែម្ដងដោយសារវារំលោភចូលដីឆ្នេរសមុទ្របញ្ញៃនៅក្នុងមាត្រារបស់ច្បាប់របស់ច្បាប់ភូមិបាលវាខុសនៅក្នុងមាត្រា259ហើយបើនិយាយនៅក្នុងសារាចរស្ដីអំពីការអភិវឌ្ឍឆ្នេរសមុទ្រដែលចេញដោយរដ្ឋាភិបាលក៏នៅខុសដែរដល់ពីចំណុច1រហូតដល់ចំណុច9ក៏សិតតែខុសទាំងអស់ដូច្នេះយើងចង់ឲ្យរើចោលកន្លែងហ្នឹងមិនមែនពួកគាត់មិនដោះទេគាត់ដោះប៉ុន្តែយើងជួយជំរុញមន្ត្រីពាក់ព័ន្ធឲ្យកាន់តែមានកម្លាំងចិត្តនៅក្នុងការដោះស្រាយរឿងហ្នឹងនឹងចំណុច1អាត្មាឆ្លើយតបចំណុចមួយទៀតអាត្មាចង់ឆ្លើយតបទៅកាន់បងថារឿងនឹងរឿងរបស់រដ្ឋាភិបាលទេហើយពួកយើងត្រូវធ្វើជាការពិតទៅវាជាការពិតណាពួករដ្ឋាភិបាលគាត់គឺជាមន្ត្រីថាជាមន្ត្រីសាធារណៈនៅក្នុងការដោះស្រាយទៅលើបញ្ហាផ្សេងផ្សេងដែលកើតនៅក្នុងប្រទេសទាំងការរក្សាទាំងការការពារអីផ្សេងផ្សេងប៉ុន្តែសួរហេតុអីបានពួកយើងអ្នកបួសសោះឲ្យនៅទៅវត្តបណ្ឌបាទរៀនសោះហើយបែរទៅចេះដឹងរឿងរបស់មន្ត្រីឬក៏រដ្ឋាភិបាលនៅក្នុងទ្រឹស្ដីពុទ្ធសាសនាមួយព្រះអង្គសម្ដែងថាបុគ្គលដែលដេកលក់គណៈមិនប្រសើរជាងបុគ្គលដែលដើរគណៈបុគ្គលដែលដើរម្ដងមួយជំហានយឺតបំផុតក៏ប្រសើរជាងបង្គុយអង្គុយគណៈដែលមិនព្រមដើរគណៈអញ្ចឹងមានន័យថាព្រះអង្គតែងតែសរសើរចំពោះសកម្មភាពទាំងឡាយណាដែលមនុស្សឃើញហើយធ្វើគណៈមិនមែនសរសើររដ្ឋភិបាលតែងតែចេញគង្ការឲ្យថាដូចជាគោលការណ៍សាគមសកាត់មានសវត្ថភាពនោះមានន័យថាមន្ត្រីអាជ្ញាធរក្តីប្រជាពលរដ្ឋក្តីរួមគ្នាបានទៅរួចបើឲ្យតែមន្ត្រីអាជ្ញាធរទៅហើយប្រជាពលរដ្ឋមិនរួមមិនទៅរួចដូច្នោះការអភិរក្សនៅតំបន់នោះរដ្ឋាភិបាលក៏ធ្វើមិនធ្វើជារឿងរបស់គាត់ព្រោះសំខាន់យើងដឹងថាយើងទូនាទីក្នុងនាមជាចំណែកមួយនៃម្ចាស់ប្រទេសជាចំណែកមួយនៃម្ចាស់ទីកន្លែងនោះបើឃើញគេមិនធ្វើហើយតែយើងមិនព្រមធ្វើយើងគួរចាំមើលគេធ្វើឯងវាប្រៀបដូចជាប្តីមិនដាំបាយប្រពន្ធទៅដាំទៅអាចបានឆ្អិនហើយហូបទាំងអស់គ្នាទៅអារឿងនេះយើងចង់និយាយថារដ្ឋបាលក៏ធ្វើយើងក៏ធ្វើរួមគ្នាធ្វើទៅរឿងទៅរួចនឹងជាការអ្វីដែលអាត្មាចង់ឆ្លើយតបកណាកណាសូមអាននៅមតិយោបល់របស់ប្រិមត្តតាមរយៈបណ្ដាញសង្គមបន្តិចដើម្បីឲ្យកញ្ញាគុនធាធ្វើការបកស្រាយតែម្ដងចា៎ចា៎មានប្រិមត្តជាច្រើនដែលគាត់ចូលរួមជា
ជាការសួស្តីមកក្នុងកម្មវិធីសម្លេងសង្គមស៊ីវិលរបស់យើងហើយមានបងប្អូនប្រិមិត្តមួយចំនួនទៀតហ្នឹងគាត់ក៏បានបង្ហាញជា sticker ជាលក្ខណៈពេញចិត្តនៅក្នុងកម្មវិធីរបស់យើងផងដែរចា៎នឹងខ្ញុំសូមជម្រាបសួរសរុបជារួមតែម្ដងទៅដល់បងប្អូនប្រិមិត្តទាំងអស់ហើយមានប្រិមិត្តមួយរូបទៀតគាត់ក៏បានសួស្តីមកវាគ្មិនក៏ដូចជាអ្នកសម្រាប់សម្រួលក្នុងបន្ទប់ផ្សាយផងដែរដែលគាត់ប្រើភាសាអង់គ្លេសថា Good morning all ចា៎ហើយចា៎មានប្រិមិត្តឈ្មោះថាធីរិនហ្នឹងគាត់ថា Good morning ចាគាត់អរុនសុស្ដីមកក្នុងកម្មវិធីរបស់អង្គការ Conference ហើយគាត់ថាគាត់កំពុងតែមើលនៅកម្មវិធីរបស់យើងចាអរគុណបងប្រុសដែលកំពុងតែតាមដាននៅកម្មវិធីរបស់យើងមានប្រិមិត្តមួយរូបឈ្មោះថាញ៉ាល់រ៉ាស៊ីគាត់មានមតិយោបល់គាត់ថាសួស្តីកម្មវិធីទៅឬមិនទៅសូមអភ័យទោសផងខ្ញុំស្ដាប់អត់តន់ខ្ញុំចង់ដឹងថាតើការចូលរួមរបស់យុវជនទាមទារឲ្យមានអ្វីខ្លះក្នុងអំឡុងពេលធ្វើធម្មយាត្រានោះចា៎នេះខ្ញុំគិតថាប្រហែលជារាស៊ីគាត់ចាប់អារម្មណ៍ហើយគាត់ចង់ចូលរួមដែរតែគាត់ចង់ដឹងពីលក្ខខណ្ឌនៅក្នុងការចូលរួមតើមានអ្វីខ្លះឧទាហរណ៍ថារៀបចំអីគេខ្លះអីអញ្ចឹងជាដើមហើយមានប្រិមិត្តមួយរូបទៀតឈ្មោះថាហ៊ុនវណ្ណចាអ្នកខ្ញុំអានឡងហើយឈ្មោះថាឈឿនដារាវីក៏ថាអ្វីដែលអាចធ្វើបានដើម្បីសង្គមគួរតែធ្វើវាមិនចាំបាច់តែកិច្ចការធំដែលធំពីលើដែលមិនអាចធ្វើទៅរួចក៏ចង់ធ្វើនោះទេចាចា៎នេះខ្ញុំនេះខ្ញុំគិតថាប្រហែលជាគាត់ចង់និយាយថាកិច្ចការងារទៅបីតូចតែក៏ដោយតែឲ្យតែយើងអាចជួយសង្គមបានយើងគួរតែធ្វើយើងមិនចាំរំពឹងថាយើងធ្វើធំហ្មងឯងអញ្ចឹងហ៎ចា៎ហើយលោកហ៊ុនវណ្ណៈវិញគាត់ក៏បានលើកឡើងដែរគាត់ថាទាមទារឲ្យមានការរុះរើនៅកាស៊ីណូដែលសង់រំលោភដីឆ្នេរក្នុងក្រុងប្រសេះនោះចា៎សារ៉ាសាមគាត់សួស្តីមកកានកម្មវិធីរបស់យើងផងដែរចាចាបងប្រុសឈ្មោះថាសារ៉ាសាមកម្មវិធីរបស់យើងគឺ VOC ចាហើយតារាឈឿនផងដែរគាត់ថាចាឈឿនដារវីគាត់ថាគាំទ្រលោកប្អូនខ្ញុំស្ម័គ្រចិត្តចូលរួមចាប្រហែលជាឈឿនដារាវីគាត់ចង់ចូលរួមក្នុងធម្មយាត្រានេះដែរចាស៊ីយ៉ាគាត់ក៏បានផ្ញើនៅរូបជា sticker បែបពេញចិត្តនៅក្នុងកម្មវិធីរបស់យើងហើយប្រិមិត្តរបស់យើងឈ្មោះថាសារ៉ាសាំដដែរគាត់ក៏បានចូលរួមដែរគាត់ថាសូមអរព្រះគុណព្រះដេជគុណគ្រប់គ្នាដែលគ្រប់ព្រះអង្គដែលមានជីវិតរស់នៅក្នុងសង្គមត្រូវតែចូលរួមក្នុងសង្គមនិងនយោបាយចាហើយចាមានប្រិមិត្តឈ្មោះថាសោភ័ព្ភសុខក៏ថាផ្ទះអ្នកបើអ្នកមិនខ្វល់តើនរណាជាអ្នកខ្វល់ចានេះខ្ញុំសូមអានជាមតិយោបល់តែប៉ុណ្ណឹងទេហើយសូមឲ្យកញ្ញាកុនធាធ្វើការបកស្រាយតែម្ដងជារួមទៅកាន់ប្រិមត្តដែលគាត់មានទាំងសំណួរមានទាំងមតិយោបល់តែម្ដងពីព្រោះយើងចិត្តអស់ពេលមែនទែនហើយចាសូមអញ្ជើញចាអរគុណបងតកតងទៅនឹងរាស៊ីគាត់សួរថា
យុវជនដែលចង់ចូលរួមនៅក្នុងធម្មយាត្រាហ្នឹងតើគួរតែត្រៀមអ្វីខ្លះឬហ្នឹងឯងទៀមទាមានអីខ្លះចាចំពោះអ្នកដែលចង់ចូលរួមជាមួយនឹងដំណើរធម្មយាត្រារបស់ពួកខ្ញុំយើងអត់មានទៀមទាឲ្យគាត់មានអីច្រើនទេសំខាន់គឺឆន្ទៈថាពួកគាត់ចង់ចូលរួមជាមួយយើងដើម្បីទៀមទាឲ្យមានដំណោះស្រាយចាឲ្យតែគាត់មានឆន្ទៈគឺពួកយើងនឹងស្វាគមន៍ពួកគាត់ជានិច្ចចាចាហើយចំណុចមួយទៀតដូចឃើញបងដារវីក៏គាត់លើកឡើងដែរគឺយើងមិនមែនចាំតែរៀបរដ្ឋាភិបាលឲ្យគាត់ដោះស្រាយទេយើងជាប្រជាពលរដ្ឋយើងមានតួនាទីនៅក្នុងការជួយតាមដាននិងជំរុញការងាររបស់រដ្ឋាភិបាលនឹងមើលព្រោះយើងឃើញថាបញ្ហានៅក្នុងសង្គមយើងវាមានច្រើនហើយមើលរដ្ឋាភិបាលក៏គាត់មិនអាចមើលឲ្យបានគ្រប់ជ្រុងជ្រោយអញ្ចឹងយើងជាយុវជនជាប្រសាឬក៏ជាប្រសងនោះត្រូវតែមានតួនាទីយ៉ាងសកម្មដើម្បីរកឲ្យឃើញនៅបញ្ហានឹងដំណក់នឹងជួយឲ្យពួកគាត់នឹងជួយជំរុញឲ្យពួកគាត់នឹងមានដំណោះស្រាយឲ្យបានឆាប់រហ័សហើយចាដោយសុភ័ក្រក៏គាត់លើកឡើងដែរថាបើផ្ទះនៅផ្ទះរបស់យើងបើយើងមិនជាប់ផ្ដើមចូលរួមការពារទេឲ្យនរណាមកការពារជួយវិញចាចាហើយចាចាតើតើមានអីជាមតិយោបល់ឬក៏ចង់បន្ថែមទៅលើប្រិមត្តដែលគាត់ចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទមុននេះដែរទេចាគ្រាន់តែចង់ចូលរួមថាខ្ញុំភ្លេចឈ្មោះបងហើយគឺគាត់និយាយថាវាគឺជាតួនាទីរបស់រដ្ឋាភិបាលហើយបើរដ្ឋាភិបាលបើរដ្ឋាភិបាលមិនដោះស្រាយហើយយើងជាប្រជាពលរដ្ឋឬក៏ជាយុវជនហ្នឹងចាបើទោះជាប្រឹងធ្វើក៏វាអត់មានបានអីមកវិញដែរចាប៉ុន្តែខ្ញុំគ្រាន់តែចង់បន្ថែមថាយើងធ្វើដោយគុណបានមានសង្ឃនាយកាហើយបើយើងមិនធ្វើអីសោះវាយើងនឹងចាំឱកាសចាំដំណោះស្រាយតើពេលណាអញ្ចឹងយើងគួរតែចាប់ផ្ដើមធ្វើចាប់ផ្ដើមពីបន្តិចម្ដងរហូតតទៅមានដំណោះស្រាយចាចាមួយវិញទៀតនាងខ្ញុំចង់ដឹងប្រធានទៀតថាតើដោយសារតែប្រិមិត្តយើងគាត់ធ្វើឲ្យខ្ញុំនឹងមានសំណួរបន្តទៀតពីព្រោះប្រិមិត្តគាត់ថាដោយសារតែដំណើរធម្មយាត្រាហ្នឹងមានគ្នាតិចពេកអញ្ចឹងគាត់អីដែលគាត់គិតហ្នឹងគាត់គិតថាប្រហែលជាអត់មានដំណោះស្រាយអីទេហើយអត់មានអតិពលអីទេអញ្ចឹងនាងខ្ញុំមានជាសំណួរបន្តទៀតថាតើឧទាហរណ៍ថាបន្ទាប់ពីធម្មយាត្រារយៈពេល9ថ្ងៃហ្នឹងហើយអត់មានដំណោះស្រាយថាតើចលនាមេដាធម្មជាតិក៏ដូចជាក្រុមយុវជនដែលចូលរួមក្នុងដំណើរធម្មយាត្រាហ្នឹងគាត់នឹងមានសកម្មភាពឬក៏គាត់នឹងធ្វើអ្វីបន្តទៀតបើសិនបើអត់មានការអត់មានការរុះរើនៅកាស៊ីណូនៅលើឆ្នេរនឹងទេចាចាបើសិនបើបន្ទាប់ពីដំណើរធម្មយាត្រារបស់យើងរយៈពេល9ថ្ងៃហ្នឹងហើយនៅតែមិនមានដំណោះស្រាយពួកយើងនៅមានផែនការបន្តបន្តទៀតអាចមានជាការធ្វើអាចនិយាយថាជាការដង្ហែក្បួនឬក៏អាចនិយាយថាដើរធម្មយាត្រាដូចលើកមុនតែយើងនឹងមានចំនួនមនុស្សច្រើនជាងមុនអីចឹងទៅចាអញ្ចឹងយើងមានផែនការមួយពី3បន្ទាប់ទៀតបើសិនជាមិនមានដំណោះស្រាយគឺពួកយើងនឹងមិនបោះបង់វាចោលទេពួកយើងនឹងព្យាយាមធ្វើយ៉ាងណារហូតទាល់តែមានដំណោះស្រាយទៅលើរឿងហ្នឹងចាចាចាឃើញថាតស៊ូមែនតើដើម្បីប្រទេសកម្ពុជាទាំងមូលជាពិសេសឆ្នេរសមុទ្រពីព្រោះថាឆ្នេរសមុទ្រជាឆ្នេររបស់យើងទាំងអស់គ្នាមិនជាឆ្នេររបស់តអ្នកនៅប្រទេសហាណូអេពីព្រោះយើងជាខ្មែរទាំងអស់គ្នាអញ្ចឹងណាប៉ុន្តែផ្ទុយទៅវិញក្រុមយុវជនរបស់យើងដែលនឹងខ្ញុំមើលឃើញទៅណាថាគាត់សកម្មមែនតើដែលគាត់ព្យាយាមចូលរួមព្យាយាមចំណាយពេលវេលាពេលខ្លះទាំងប្រាក់កាសរបស់ខ្លួនត្រូវចំណាយទៅ
ផងដែរដើម្បីការពារនៅសម្បត្តិរួមជាពិសេសនោះគឺអ្វីដែលនេះខ្ញុំយល់ឃើញនេះខ្ញុំយល់ឃើញថាជាសម្បត្តិដែលកូនចៅជំនាន់ក្រោយគាត់នឹងអរគុណដែលទាំងអស់គ្នាបានធ្វើហើយគាត់នឹងសាទរខ្លាំងមែនទែនដែរយើងនឹងអរគុណហើយនឹងសាទរសម្បីនឹងខ្ញុំនឹងក៏អរគុណខ្លាំងមែនតើដែលយុវជនរបស់យើងគាត់ព្យាយាមចូលរួមចឹងជាចុងក្រោយនឹងខ្ញុំចង់ដឹងពីអនុសាសន៍ចុងក្រោយតែម្ដងមួយចំណុចឬក៏ពីរចំណុចដែលខ្លីខ្លឹមតែម្ដងពីកញ្ញាគុន្ធាចាចំពោះនេះនឹងខ្ញុំដូចជាអត់មានអីច្រើនទេគ្រាន់តែចង់ឲ្យយុវជននិងប្រជាពលរដ្ឋចាប់ផ្ដើមនាំគ្នាចូលរួមនៅក្នុងការងារបរិស្ថានការពារបរិស្ថានធនធានធម្មជាតិជាពិសេសគឺចូលរួមជួយជំរុញឲ្យមានការការពារតំបន់ឆ្នេរដែលជាឆ្នេរសាធារណៈរបស់យើងទាំងអស់គ្នាដើម្បីកុំឲ្យមានការរំលោភយកដីឆ្នេរសាធារណៈរបស់យើងនឹងទៅធ្វើជាសម្បត្តិឯកជនចាចាចាអរគុណកញ្ញាគន្ធាតើលោកបងមានអ្វីជាអនុសាសន៍ចុងក្រោយចាជាចុងក្រោយគឺអាត្មាចង់អំពាវនាវដល់ប្រជាពលរដ្ឋជនរួមជាតិរបស់យើងគ្រប់គ្នាថារឿងអ្វីក៏ដោយមុននឹងជាអត្តពលមកកាត់មនុស្សគឺវាជាអត្តពលទៅរកធម្មជាតិកណាប៉ុន្តែជាចុងក្រោយមនុស្សនឹងរងអត្តពលពីធម្មជាតិវិញកណាដូចជាយើងឃើញរាល់ថ្ងៃជាក់ស្ដែងនៅពេលដែលយើងជាអត្តពលផ្សែងពុលទៅកាន់ធម្មជាតិធម្មជាតិនឹងជាជំងឺមកកាន់យើងកណាដូច្នេះមានន័យថាគ្រប់យ៉ាងនៃជីវិតស្រស់ថ្លារបស់មនុស្សគឺកើតចេញពីធម្មជាតិហ្នឹងក្នុងនាមយើងជាមនុស្សក្នុងនាមយើងជាម្ចាស់ប្រទេសគួរតែខឹងហើយហ៊ាននិយាយឈឺចាប់ហើយហ៊ានថាឃើញហើយហ៊ានចូលរួមបែបនេះទើបធ្វើឲ្យពួកយើងអាចរស់នៅក្នុងភាពល្អប្រសើរមួយកណាអរគុណបងកណាចង់ដឹងពីខាងលោកបងជាចុងក្រោយថាតើលោកបងមានអ្វីជាអនុសាសន៍ចុងក្រោយតែម្ដងសូមខ្លីខ្លីតែម្ដងជាដំណោះស្រាយខ្ញុំគិតថាជាកត្តាមួយដែលចង់ឲ្យយុវជនរបស់យើងហើយនឹងជាប្រវត្តិទាំងអស់ទាំងអស់កណ្ណាពេញនគរគួរតែយើងចាប់ដើមគិតគិតឲ្យបានច្រើននៅពេលដែលយើងគិតយល់វាជាចំណុចមួយដែលអាចកាត់បន្ថយថ្មតែងតែលើកឧទាហរណ៍មួយនៅពេលដែលមនុស្សពេញនគរមើលឃើញក្នុងតំបន់មួយដែលមានមាសដែលអាចជួយអភិវឌ្ឍប្រទេសយើងហើយយើងឃើញខ្លាមួយដែលកំពុងតែនៅក្នុងតំបន់ហ្នឹងហើយយើងនឹងមានខ្លាអត់ព្រមទៅដេញខ្លាចេញពីតំបន់ហ្នឹងហើយមនុស្សពេញនគរដែលយើងខ្លាចខ្លាមួយសួរថាតើថ្ងៃក្រោយយើងនឹងវិនិច្ឆ័យដោយសារតែខ្លានឹងឬក៏យើងគួរតែយកធនធានដែលយើងមានមកអភិវឌ្ឍប្រទេសកណាកណាសូមអរគុណព្រះអង្គទាំងពីររូបទាំងពីរព្រះអង្គដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមហើយក៏សូមអរគុណដល់គន្ធាអរគុណដល់បងប្អូនប្រិមត្តទាំងអស់ដែលតែងតែចូលរួមក្នុងកម្មវិធីរបស់យើងដោយចំណាយពេលវេលាទាំងពេលវេលាតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ក៏ដូចជាចូលរួមជាសំណួរជាមតិយោបល់ទាំង comment នៅក្នុង Facebook page និងចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទផងដែរចា៎នាងខ្ញុំ Davin ក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលចេតនាណាមួយជាពិសេសនឹងការទទួលទូរស័ព្ទការអាននៅរំតិយោបល់របស់បងប្អូនមិនអស់ទេក្នុងរយៈពេល1ម៉ោងនេះហើយម្យ៉ាងវិញទៀតនាងខ្ញុំក៏សូមខន្តីអភ័យទោសចំពោះភាសាសង្ខេបជាដើមហើយនាងខ្ញុំ Davin ព្រមទាំងវាគ្មិននៅក្នុងបន្ទប់ផ្សាយនិងក្រុមការងារបច្ចេកទេសក៏សូមអរគុណសូមជម្រាបលា